ទៀតបាទសរុបបេសកកម្ម4ថ្ងៃអํานวยរបស់សម្ដេចទេជោហ៊ុនសែនត្រូវបានប្រគល់ជូនអ្នកទី9លាននៃការចាក់វ៉ាក់សាំងខូវីដក្នុងលោកតាលោកយាយអាយុ100ឆ្នាំឡើងចំនួន18អ្នក សិកកម្មរយៈពេល4ថ្ងៃក្នុងការនាំយកនៅអំឡាយរបស់សម្តេចឯកឧត្តមហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាប្រកុលជូនលោកតាលោកយាយអាយុ100ឆ្នាំឡើងទៅដែលស្ម័គ្រចិត្តចាក់វ៉ាក់សាំងការពារជំងឺ Covid-19 និងអ្នកទី9លាននៃការចាក់វ៉ាក់សាំងបានបញ្ចប់ដោយជោគជ័យបន្ទាប់ពីអំឡាយទាំងអស់នេះបានប្រគល់ដល់ដៃរបស់ពូកត បេសកកម្មដែលដឹកនាំដោយលោកជំទាវអាវ៉ាន់ឌិនអនុរដ្ឋអិសស្រ័យលោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនឹងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការជំងឺកូវីដ -19 ក្របខ័ណ្ឌទូតទាំងប្រទេសបានចាប់ផ្ដើមចាក់ចេញពីយុទ្ធនីយភ្នំពេញនៅព្រឹកព្រលឹមថ្ងៃទី26 ខ so so ែសីហាឆ្នាំ2021ហើយត្រូវបានបិទបញ្ចប់នៅរសៀលថ្ងៃទី29ខែសីហាឆ្នាំ2021នេះលោកតាលោកយាយអាយុ100ឆ្នាំឡើងទៅដែលបានស្ម័គ្រចិត្តចាក់វ៉ាក់សាំងការពារជំងឺ Covid-19 ហើយទទួលបានអនុញ្ញាតងារឱកាសនោះបាទសរុបចំនួន18អ្នកក្នុងនោះមានដឹកខេត្តពោធិ៍សាត់ចំនួន2អ្នកខេត្តបាត់ដំបងចំនួន6អង្គអ្នកខេត្តបៃលិនចំនួន1អ្នក ខែតអូដោមមានជ័យចំនួន4នាក់និងខែតព្រះវិហារចំនួន5នាក់ផងដែរបាទនេះគឺជាការផ្ដាល់នៅអํานោយរបស់សម្ដេចឯកឧត្តមហ៊ុនសានផ្ដាល់ជូនលោកយាយលោកតាដែលមានអាយុ100ឆ្នាំឡើងទៅដែលពួកគាត់បានមកទទួលការចាក់វ៉ាសាំងបាទយ៉ាងការចាក់វ៉ាសាំងពួកគាត់បានទទួលតាមអํานោយដែរជាការលើកទឹកចិត្តបាទចំពោះលោកយាយលោកតាដែលមកទទួលការចាក់វ៉ាសាំងការពាក្យជំងឺ